បាទអរលោកលោកស្រីប្រិមិត្តកាលពីព្រឹកមិញនេះគឺក្រសួងព័ត៌មានបានបើកនៅកិច្ចប្រជុំមួយជាមួយនឹងមេធាវីស្ម័គ្រចិត្តសម្ដេចតេជោដើម្បីរៀបចំផែនការដើម្បីការពារអ្នកសារព័ត៌មានបាទបាទនៅក្នុងនោះដែរគឺការពីព្រឹកមិញនេះតែម្ដងបាទក្រសួងព័ត៌មាននិងក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោនឹងគឺបានជួបប្រជុំគ្នាតែម្ដងបាទបាទដើម្បីជជែកភាសាលំអិតហើយនឹងរៀបចំផែនការថាតើគួរតែការពារក្តីជូនដល់អ្នកសារព័ត៌មានដែលធ្វើទៅតាមវិជ្ជាជីវៈដោយរបៀបណាបាទហើយកន្លងទៅលោកស្រីបានជ្រាបហើយសម្ដេចតេជោបានលើកឡើងនៅក្នុងពិធីជួបជុំបាយសាមគ្គីជាមួយអ្នកសារព័ត៌មានទូទាំងប្រទេសកាលពីថ្ងៃទី14ខែមករាដែលក្រុមការងារនៃទូរទស្សន៍ TNM របស់យើងខ្ញុំក៏បានទៅចូលរួមនៅក្នុងកម្មវិធីនោះប្រមាណជា35អ្នកផងដែរដែលសម្ដេចបានបញ្ជាក់យ៉ាងច្បាស់ថាយល់ព្រមឯកភាពនឹងរៀបចំឲ្យមានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោដើម្បីនឹងប្រយោជន៍ការពារចំពោះរឿងក្តីមួយចំនួនដែលតាក់ទងទៅនឹងអ្នកសារព័ត៌មាននៅកម្ពុជាជាពិសេសគឺអ្នកសារព័ត៌មានដែលធ្វើទៅតាមវិជ្ជាជីវៈការងាររបស់ខ្លួនយ៉ាងណាក៏ដោយដោយសារតែបញ្ហាប្រឈមនៃរឿងក្តីក្តាមជាច្រើនដែលកើតមានចំពោះអ្នកសារព័ត៌មានទាំងអ្នកសារព័ត៌មានបានដាក់ជាសំណុំពរនិងសំណើជូនទៅសម្ដេចតេជោដើម្បីស្នើឲ្យមានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោជួយការពារទៅដល់អ្នកសារព័ត៌មានទាំងអស់របស់យើងចង់ដឹងថាតើប្រសាសន៍របស់សម្ដេចតេជោបានលើកឡើងមានអ្វីខ្លះសូមស្ដាប់ដូចតទៅយល់ព្រមផ្ដល់មេធាវីរបស់សម្ដេចតេជោការពារអ្នកសារព័ត៌មានទៅតាមអង្គហេតុនិងអង្គច្បាប់ដែលវាសមស្របចាំទេខ្ញុំបកគលសិទ្ធឲ្យលោកគីតិចដែលជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចយាយជូទទួលខុសត្រូវសិក្សានៃបញ្ហាតាក់ទងជាមួយនឹងការការពារក្តីឲ្យអ្នកសារព័ត៌មានអត់ចាំបាច់ចេញប្រាក់ទេមេធាវីខ្ញុំលឿននៅគ្រប់ខេត្តជួយការពារឲ្យប៉ុន្តែអង្គហេតុនិងអង្គច្បាប់សមស្របមានអីទៅម៉េចអ្នកសារព័ត៌មានគេបំពេញវិជ្ជាជីវៈរបស់គេត្រូវបានទទួលការប្រឹងពីអ្នកនេះពីអ្នកនោះយើងត្រូវចេញមុខការពារឲ្យប៉ុន្តែមេធាវីនេះមានសិទ្ធិបដិសេធចំពោះសំណុំស្ការស្នើសុំរបស់អ្នកសារព័ត៌មានណាដែលជេរប្រមាថគេដែលបំភ្លឺការពិតបើខ្ញុំបើទាំងអស់ស្មើនឹងការលើកទឹកចិត្តឲ្យអ្នកសារព័ត៌មានយកអារែងពាក្យស្លោករបស់ខ្ញុំនេះកសែងយន់របស់ខ្ញុំមិញដែលថាអ្នកសារព័ត៌មានកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតមិនខុសបាត់ទៅហើយអញ្ចឹងខ្ញុំមិនទៅលើកទឹកចិត្តឲ្យអ្នកហ្នឹងទៅបំភ្លៃការពិតរហូតអញ្ចឹងកញ្ញារិទ្ធពាក់កណ្ដាលពាក់កណ្ដាលហើយសង្ឃឹមថាអាយដាមគីតិចប្រហែលជាមើលផ្ទាល់យើងនឹងបន្ថែមមេធាវីរបស់យើងទៀតបើមានការចាំបាច់ដើម្បីជួយការពារក្តីឲ្យអ្នកសារព័ត៌មានស្ថានីយ៍វិទ្យុទូរទស្សន៍ដែលជាស្ថាប័នធំៗខ្ញុំអត់កង្វល់ទេយល់ព្រមផ្ដល់មេបាទបន្ទាប់ពីប្រសាទដ៏ថ្លៃថ្លារបស់សម្ដេចតេជោគឺថាក្រសួងព័ត៌មានដែលមានអាយដាមឃីវកញ្ញរិទ្ធដែលជារដ្ឋមន្ត្រីក្រសួងព័ត៌មាននៅលោកគីតិចនោះដែលជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោក៏បានជួបប្រជុំគ្នាព្រមទាំងមានការចូលរួមពីមន្ត្រីពាក់ព័ន្ធនិងសារព័ត៌មានមួយចំនួនជាច្រើនផងដែរដែលនៅក្នុងកិច្ចប្រជុំនោះគឺថាជជែកគ្នាដេញដោលគ្នានឹងការរៀបចំចំពោះផែនការការពារអ្នកសារព័ត៌មាន
ជាពិសេសគឺថាតើការពីអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈនោះដោយរបៀបណាបាទគូបញ្ជាក់ថាអ្នកសារព័ត៌មានទាំងឡាយណាដែលទៅសេព័ត៌មានដោយគោរពក្រមសីលធម៌វិជ្ជាជីវៈប៉ុន្តែពេលផ្សាយព័ត៌មានចេញទៅត្រូវបានរងនៅក្តីក្តាមពាក្យប្តឹងអីផ្សេងៗពីភាគីណាមួយនោះនឹងត្រូវទទួលបាននូវសិទ្ធិការពារក្តីពីក្រមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោហើយក្នុងនោះដែរគឺលោកគីតិចដែលជាប្រធានក្រមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនោះមានទួនាទីទទួលខុសត្រូវលើបញ្ហាការពារក្តីទៅដល់អ្នកសារព័ត៌មានទាំងអស់ដែលធ្វើការដោយគោរពទៅតាមក្រមសិលធម៌វិជ្ជាជីវៈរបស់ខ្លួនបាទនៅក្នុងនោះដែរអ្វីដែលយើងលើកឡើងជាញឹកញាប់នោះគឺសម្ដេចបានផ្ដាំផ្ញើទៅដល់អ្នកសារព័ត៌មានឲ្យគោរពពាក្យស្លោកដែលហាក់ដូចជាបាលីសិលប្រចាំខ្លួនរបស់អ្នកសារព័ត៌មានម្នាក់ៗនោះត្រូវតែចងចាំហើយចងចាំទៀតថាធ្វើជាអ្នកសារព័ត៌មានកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតបាទបាទអរលោកលោកស្រីនៅនាងកញ្ញាបានជ្រាបហើយបល័យរបស់សម្ដេចតេជោជូនអ្នកសារព័ត៌មានបាទមានតែពីរពាក្យទេបាទកុំបំពានអ្នកដតីកុំបំភ្លៃការពិតបាទនេះជាពាក្យស្លោករបស់សម្ដេចតេជោហើយសារព័ត៌មានទូរទស្សន៍អនឡាញ TNM ក៏មានពាក្យស្លោកមួយដែរគឺព័ត៌មានពិតគ្រប់ទីកន្លែងបាទគឺព័ត៌មាននិយាយពិតមានតែកុំបំភ្លៃបាទហើយបាទហើយកុំបំពេញគេទៀតបាទគឺមិនបំពេញមិនបំពេញទេព័ត៌មានជាក់ស្ដែងនៅពេលបន្តិចទៀតនេះចាប់ពី break មួយនេះគឺចូល break មួយទៀតគឺធ្វើការបិទសម្ភារមួយផ្ទាល់តែម្ដងបាទ